បងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានអន្តរជាតិមេតបឆ្មាំបដិវត្តអ៊ីរ៉ង់អ៊ីរ៉ង់នឹងកំទេចអ៊ីស្រាអែលចេញពីផែនទីពិភពលោកដើម្បីកំញើញអាមេរិកតេហេរ៉ង់ក្រោយប្រតិបត្តិការសម្លាប់នាយឧត្តមសេនីយ៍អ៊ីរ៉ង់រួចមកមានតែសម្ព័ន្ធមិត្តអាមេរិកតែមួយគត់គឺប្រទេសអ៊ីស្រាអែលដែលបានចេញមុខគ្រប់គ្រងបេសកកម្មរបស់អាមេរិកក្រៅពីនេះមានប្រទេសណាមហាអំណាចណាហ៊ានសម្ដែងការអបអរឬគ្រប់គ្រងចំពោះប្រតិបត្តិការរបស់អាមេរិកនោះទេទាំងបារាំងអង់គ្លេសឬអាល្លឺម៉ង់សុទ្ធតែបានសម្ដែងការព្រួយបារម្ភអំពីការសងសឹកគ្នាទៅវិញទៅមកដែលអាចឈានខ្លាយទៅជាសង្គ្រាមដោយចំហឬសង្គ្រាមលោកលើកទី3ដែលផ្ដើមដោយរវាងអាមេរិកនិងអ៊ីរ៉ង់នៅលើទឹកដីអ៊ីរ៉ាក់ការចេញមុខទឹកបើកចំហគនត្រូអាមេរិកពីសំណាក់អ៊ីស្រាអែលនេះមេបញ្ជាការម្នាក់នៃកងឆ្មាំការពារជាតិនៃប្រទេសអ៊ីរ៉ង់បានប្រមានអ៊ីស្រាអែលធ្ងន់ៗថាទីក្រុងតេហេរ៉ង់និងកំទេចទីក្រុងណែលអាវីសនឹងទីក្រុងហៃវ៉ារបស់ប្រទេសអ៊ីស្រាអែលឲ្យទៅជាផេះតែម្ដងបើសិនសហរដ្ឋអាមេរិកហ៊ានបើកកកាយប្រហារមកលើអ៊ីរ៉ង់នេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានរុស្ស៊ីមេតបកងឆ្មាំការពារជាតិនៃប្រទេសអ៊ីរ៉ង់លោកយ៉ាទុលឡោះចាវ៉ានីបាននិយាយដូច្នេះថាអាមេរិកមិនហ៊ានបាញ់សូម្បីតែមួយគ្រាប់សម្ដៅមកយើងទោះបីជាពួកគេមានសុភវុធនិងប្រព័ន្ធការពារទំនើបទំនើបក៏ដោយតែក្នុងករណីដែលពួកគេវាយប្រហារលើយើងពួកយើងធានាថានឹងកំទេចក្រុងតេអាវីនិងហាវ៉ាឲ្យទៅជាផេះនិងបាត់ពីផែនទីពិភពលោកតែម្ដងដោយឡែកមេបញ្ជាការកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់លោកគូឡាម៉ាលីអាពូហាំម៉ាឡោះបានប្រមានថាមូលដ្ឋានទ័ពឬទីតាំងឈរជើងរបស់កងទ័ពអាមេរិកចំនួន35នៅក្នុងតំបន់បច្ឆិមបូព៌ារួមទាំងទីក្រុងអែលអាវីប្រទេសអ៊ីស្រាអែលនឹងមិនអាចគេចផុតពីមីស៊ីលរបស់អ៊ីរ៉ង់នោះទេហើយទីក្រុងតេហេរ៉ង់នឹងតាមសងសឹកសហរដ្ឋអាមេរិកទោះដល់ទីណាក៏ដោយឲ្យតែអាចទៅដល់ការប្រមានធ្ងន់ធ្ងរខាងលើរបស់លោកអាពូហាំម៉ាសោះត្រូវបានដកស្រង់សម្ដីដោយសារព័ត៌មានអ៊ីរ៉ង់នៅថ្ងៃសៅរ៍នេះបំចំពេលភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បានឡើងដល់ចំណុចកំពូលបន្ទាប់ពីមេបញ្ជាការកំពូលអ៊ីរ៉ង់លោកកាសឹមសូហឺលឺម៉ាលីត្រូវបានយោធាអាមេរិកសម្លាប់ចោលតាមបញ្ជារបស់លោកដូណាល់ដ្រាំនៅលើទឹកដីអ៊ីរ៉ាក់កាលពីថ្ងៃសុក្រកន្លងទៅលោកអាពូហាំម៉ាសោះបានគូបញ្ជាក់ដូចនេះថាច្រកសមុទ្រគឺជាទីតាំងដ៏សំខាន់សម្រាប់លោកខាងលិចហើយនាវាពីឃាតនិងនាវាចម្បាំងអាមេរិកមួយចំនួនកំពុងឈរជើងនៅទីនោះតែតាមការពិតទៅទីតាំងឈរជើងរបស់អាមេរិកត្រូវបានអ៊ីរ៉ង់កំណត់ជាគោលដៅតាំងតែយូរណាស់មកហើយនិយាយឲ្យចំមូលដ្ឋានទ័ពឬទីតាំងឈរជើងចំនួន35របស់សហរដ្ឋអាមេរិករួមទាំងទីក្រុងតែលអាវីវមិនអាចគេចផុតពីមីស៊ីលរបស់យើងបាននោះទេគូជំរាបជូនដែរថាបណ្ដាសម្ព័ន្ធមិត្តអាមេរិកទាំងអស់មានតែប្រទេសអ៊ីស្រាអែលមួយគត់ដែលបានចេញមកគ្រប់គ្រងនិងអបអរ
បេសកកម្មរបស់អាមេរិកសម្រាប់មេដឹកនាំជនពោះអ៊ីរ៉ង់នៅទីក្រុងបាដាតប្រទេសអ៊ីរ៉ាក់សូមអរគុណបងប្អូនទាំងអស់គ្នាព័ត៌មានអន្តរជាតិបន្តនោះដឹងហើយនេះជាដើមចមនៃបញ្ហារវាងអាមេរិកនិងអ៊ីរ៉ង់បាទនិយាយពីបញ្ហាគេត្រូវងាកទៅមើលដើមចមនៃបញ្ហាដើមចមវាមិនមែនទៅតែកើតឡើងម្សិលមិញនោះទេដើម្បីឲ្យមិត្តអ្នកអានកាន់តែយល់ច្បាស់យើងខ្ញុំសូមបែងចែកចំណុចមួយចំនួនដូចខាងក្រោមនៅខែវិច្ឆិកាឆ្នាំ1979ថាទូតសហរដ្ឋអាមេរិកនៅទីក្រុងតេហ្រ៉ង់ត្រូវបានគ្រប់គ្រងនិងចូលលុកលុយដោយក្រុមបាតកោប្រទេសអ៊ីរ៉ង់ហើយមានជនជាតិអាមេរិកចំនួន52នាក់ត្រូវបានចាប់ក្នុងឋានទូតអស់រយៈពេល444ថ្ងៃក្រោយមកចំណាប់ខ្មាំងជនជាតិអាមេរិកទាំង52នាក់ត្រូវបានដោះលែងនាខែមករាឆ្នាំ1981ស្របពេលនៃការឡើងកាន់តំណែងនៃប្រធានាធិបតីអេមអេរិករូណាល់រីកេនក្នុងបញ្ហានេះតុលាការយុតិធម៌អន្តរជាតិICG ពុំបានមានសមត្ថភាពនិងអធិបុលគ្រប់គ្រាន់ដើម្បីដោះស្រាយវិវាទនេះឡើយហើយវាក៏ជាភាពដ៏អាម៉ាស់មួយរបស់សហរដ្ឋអាមេរិកនាពេលនោះដែរនៅឆ្នាំ1985ដល់ឆ្នាំ1986អាមេរិកបញ្ជូនអាវុធទៅអ៊ីរ៉ង់ជាសម្ងាត់ដោយខុសច្បាប់ដើម្បីជាផ្នូរនឹងការជួយជ្រោមជ្រែងរបស់រដ្ឋាភិបាលតេហ្រ៉ង់ក្នុងការដោះលែងចំណាប់ខ្មាំងអាមេរិកដែលកាន់កាប់ដោយក្រុមសកម្មប្រយុទ្ធហេបូឡានៅលីបង់នៅឆ្នាំ1988នាវាចម្បាំងអាមេរិក USSV Kennedy បានបាញ់ទម្លាក់ជើងហោះហើរអ៊ីរ៉ង់អេកាច់នៅឈូងសមុទ្រកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ1988ដោយបានសម្លាប់មនុស្សទាំងអស់ចំនួន290នាក់នៅលើយន្តហោះបន្ទាប់មកសហរដ្ឋអាមេរិកបានត្រឹមនិយាយថាយន្តហោះ N-3A-300ដែលត្រូវបាញ់ទម្លាក់នោះត្រូវបានគេយល់ច្រឡំថាជាយន្តហោះចម្បាំងនៅឆ្នាំ2002លោកប្រធានាធិបតីអាមេរិក George W. Bush បានប្រកាសនឹងចោទអ៊ីរ៉ង់ថាជាពួកបិសាចដ៏អាក្រក់ដែលពាក្យមួយនេះមនុស្សរាល់គ្នាដឹងថាភាគច្រើនគឺអាមេរិកប្រើសម្រាប់គូសត្រូវរបស់ខ្លួនដូចជាអ៊ីរ៉ាក់អ៊ីរ៉ង់កូរ៉េខាងជើងស៊ីរីជាពិសេសគឺបណ្ដាពួកប្រទេសកុម្មុយនីសនៅក្នុងទសវត្សរ៍ទី1នៃសតវត្សរ៍ទី21នេះក្រុមប្រឆាំងអ៊ីរ៉ង់មួយបានបង្ហាញថាអ៊ីរ៉ង់កំពុងអភិវឌ្ឍរោងចក្រនុយក្លេអ៊ែររួមទាំងរោងចក្រសម្រាញ់ធាតុអ៊ុយរ៉ានីយ៉ូមផងដែរដែលជាសារធាតុសម្រាប់ផលិតអាវុធនុយក្លេអ៊ែរអាមេរិកចោទប្រកាន់អ៊ីរ៉ង់ពីកម្មវិធីអាវុធនុយក្លេអ៊ែរសម្ងាត់ប៉ុន្តែអ៊ីរ៉ង់បានច្រានចោលការច្រោះប្រកាសនេះដើម្បីបញ្ជាក់ភាពស្អាតស្អំរបស់ខ្លួនប្រទេសអ៊ីរ៉ង់និងអង្គការឃ្លាំមើលនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិបានធ្វើការជាមួយគ្នាអស់រយៈពេល1ទសវត្សរ៍ទោះជាយ៉ាងណាក៏ដោយទនកម្មជំទឹះត្រូវបានដាក់ដោយអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅទៅលើរដ្ឋាភិបាលរបស់ប្រធានាធិបតីអភិរិយនិយមលោកម៉ាមុនអាម៉ាឌី
ចេះនេះបណ្ដាលឲ្យរូបិយប័ណ្ណរបស់អ៊ីរ៉ង់ធ្លាក់ថ្លៃចំនួន 2% ក្នុងរយៈពេល2ឆ្នាំនៅខែកញ្ញាឆ្នាំ2013មួយខែបន្ទាប់ពីប្រធានាធិបតីថ្មីរបស់អ៊ីរ៉ង់លោក Hassan Rouhani បានឡើងកាន់តំណែងលោកនឹងប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ាបាននិយាយគ្នាតាមទូរស័ព្ទដែលជាសន្ទនាថ្នាក់ខ្ពស់លើកដំបូងបំផុតក្នុងរយៈពេលជាង30ឆ្នាំកន្លងមកបន្តមកនៅឆ្នាំ2015ឆ្លងកាត់ការកើតឡើងកម្ដៅដល់ក្តៅកគប់នៃនយោបាយការទូតអ៊ីរ៉ង់យល់ព្រមលើកិច្ចព្រមព្រៀងយូអង្វែងស្ដីពីកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនជាមួយក្រុមមហាអំណាចពិភពលោកចំនួន6គឺអាមេរិកអង់គ្លេសបារាំងចិនរុស្ស៊ីនិងអាល្លឺម៉ង់កិច្ចព្រមព្រៀងនេះត្រូវបានមនុស្សទូទៅស្គាល់ថា P5+1 នៅក្រោមកិច្ចព្រមព្រៀងនេះអ៊ីរ៉ង់យល់ព្រមកំណត់សកម្មភាពនុយក្លេអ៊ែររបស់ខ្លួននិងអនុញ្ញាតឲ្យមានវត្តមានរបស់អ្នកឃ្លាំមើលអន្តរជាតិចូលក្នុងប្រទេសខ្លួនដើម្បីជាធ្នូក្នុងការដកទណ្ឌកម្មសេដ្ឋកិច្ចកាលពីថ្ងៃខែឧសភាឆ្នាំ2018ប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានលុបចោលកិច្ចព្រមព្រៀងនុយក្លេអ៊ែរមុនពេលដាក់ទណ្ឌកម្មឡើងវិញដើម្បីប្រឆាំងនឹងអ៊ីរ៉ង់និងប្រទេសដែលធ្វើពាណិជ្ជកម្មជាមួយអ៊ីរ៉ង់ទំនាក់ទំនងរវាងអាមេរិកនិងអ៊ីរ៉ង់កាន់តែអាក្រក់ទៅសហរដ្ឋអាមេរិកបញ្ជូនក្រុមវាយប្រហារនាវាដឹកយន្តហោះនិងយន្តហោះទម្លាក់គ្រាប់បែក B-52 ទៅកាន់ឈូងសមុទ្រដោយសារតែមានសញ្ញាដែលកើតឡើងកំដៅម្ដងទៀតនៃប្រទេសអ៊ីរ៉ង់បន្ទាប់មកនៅក្នុងខែឧសភានិងខែមិថុនាឆ្នាំ2019ធុងប្រេងចំនួន6ដឹកក្នុងឈូងសមុទ្រអូម៉ង់ត្រូវបានបំទុកផ្ទៃគ្មានសល់ហើយជំវិញករណីនេះសហរដ្ឋអាមេរិកចោទប្រកាន់ថាវាជាទង្វើរបស់ប្រទេសអ៊ីរ៉ង់ហើយបន្តមកទៀតនៅថ្ងៃទី20ខែមិថុនាកងកម្លាំងអ៊ីរ៉ង់បានបាញ់ទម្លាក់យន្តហោះចម្បាំងគ្មានមនុស្សបើករបស់អាមេរិកមួយគ្រឿងនៅលើច្រកសមុទ្រអូម៉ង់ជុំវិញករណីនេះសហរដ្ឋអាមេរិកនិយាយថាទីតាំងនៃត្រួតរបស់ខ្លួនគឺស្ថិតនៅលើដែនទឹកអន្តរជាតិប៉ុន្តែអ៊ីរ៉ង់និយាយថាវាស្ថិតក្នុងដែនអធិបតេយ្យរបស់ពួកគេខាងលើនេះគ្រាន់តែជាការសង្ខេបផ្ទៃជុំវិញប្រវត្តិទំនាក់ទំនងការទូតដ៏អាក់អួររវាងប្រទេសទាំងពីរថ្មីៗនេះការលើកឡើងនៃសម្ដីនិងវាយប្រហារទៅវិញទៅមករវាងលោកដូណាល់ត្រាំនិងមេដឹកនាំអ៊ីរ៉ង់រ៉ូហានីคล้ายជាប្រធានបទដ៏ក្តៅរបស់អ្នកវិភាគព្រឹត្តិការណ៍ពិភពលោកដែលសង្គ្រាមធំរវាងប្រទេសទាំងពីរអាចនឹងកើតឡើងដែរឬទេយើងខ្ញុំគិតថាសង្គ្រាមអាចនឹងកើតឡើងជាច្រើនព្រោះប្រវត្តិនៃការទួតដ៏ជួចត់រវាងប្រទេសទាំងពីរបានបន្តអស់រយៈពេលជាច្រើនសតវត្សមកហើយចរិតក្នុងការដឹកនាំរបស់លោកដូណាល់ត្រាំវិញគឺមានលក្ខណៈកំតិចនិយមអ៊ីរ៉ង់ជាប្រទេសកាន់សាសនាមូស្លីមដែលប្រជាជននិងទាហានមានភាពជ្រុលនិយមខ្លាំងការលើកឡើងទង់ក្រហមលើកទី1បំផុតក្នុងប្រវត្តិសាស្ត្រអ៊ីរ៉ង់ដែលជាសញ្ញានៃសង្គ្រាមការស្លាប់របស់មេទ័ពអ៊ីរ៉ង់គឺជាការប្រមាថដ៏ខ្លាំងចំពោះអ៊ីរ៉ង់ប្រជាជនអ៊ីរ៉ង់ជាកម្លាំងចលករនៃដែលនាំអ៊ីរ៉ង់ធ្វើសង្គ្រាមប្រឆាំងអាមេរិកដូណាល់ត្រាំទំនងជាចង់សងសឹកនៅភាពអាម៉ាស់របស់អាមេរិកនាឆ្នាំ1979ប្រកាសដកគោលដៅកំទេចទាំង
52របស់ដូណាល់ត្រាំវាស៊ីគ្នាជាមួយតួលេខនៃចំនួនចំណាប់ខ្មាំងជនជាតិអាមេរិកនាឆ្នាំ1979មានមតិមួយចំនួនទៀតឆ្លៀតក្នុងឱកាសនៃបញ្ហាដកដំណែងរបស់ដូណាល់ត្រាំលោកត្រាំប្រហែលជាចង់សាងស្នាដៃក្នុងការបញ្ចប់វិបត្តិអាមេរិកអ៊ីរ៉ង់ឬចង់បន្តដំណែងរបស់ខ្លួនឬមួយចង់ទៀតទាញចិត្តចិត្តប្រជាជនដោយប្រើវិធីសាសជាតិនិយមតើអស់លោកអ្នកគិតយ៉ាងណាដែរសូមចូលរួមបញ្ចេញយោបល់ដើម្បីបង្កើនវប្បធម៌វិភាគនិងការគិតបែបស៊ីជម្រៅនៅកម្ពុជាសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា